សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការដំឡើង unc0ver សម្រាប់អ្នកទាំងគ្នាដែលចង់ jailbreak ខ្ញុំសូមបញ្ជាក់មួយ unc0ver គឺ support ពី version 11រហូតដល់ version 13.5 ហើយបើអ្នកទាំងគ្នានៅ version ផ្សេងគឺវាអត់ support ទេអញ្ចឹងខ្ញុំសូមចូលទៅកាន់ setting ហើយបង្ហាញអ្នកទាំងគ្នាចារបៀបនៃការ check version អ្នកទាំងគ្នាអាចចូល general ហើយអ្នកទាំងគ្នាអាច select about អ្នកទាំងគ្នាឃើញ version ខាងលើដូចខ្ញុំ 12.4.8 ហើយវា support ចឹងខ្ញុំអាចចូលទៅកាន់ Safari អញ្ចឹងការដំឡើង unc0ver អ្នកទាំងគ្នាត្រូវការតម្លើង store នេះមួយសិនអញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចុច get store នឹងមកហើយអ្នកទាំងគ្នា slide បែបនេះបន្តមកទៀតវានឹងឲ្យចុច allow អញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចុច allow មកខ្ញុំចុច allow ហើយបន្តមកទៀតអ្នកទាំងគ្នាចូលទៅកាន់ settings ហើយនៅខាងលើគេបងអ្នកទាំងគ្នានឹងឃើញ profile downloaded ចឹងអ្នកទាំងគ្នាចុចត្រង់ហ្នឹងហើយចុច install បើអ្នកទាំងគ្នាមានលេខកូដលើ iPhone របស់អ្នកទាំងគ្នាដាក់លេខកូដមកបន្តមកទៀតចុច install ហើយចុងក្រោយចុច done ហើយត្រឡប់មកកាន់ home screen វិញអ្នកទាំងគ្នានឹងឃើញ store មួយហ្នឹងអ្នកទាំងគ្នាអាចចុចបើកមកហើយបន្តមកទៀតអ្នកទាំងគ្នានឹងរកកម្មវិធីឈ្មោះ unc0ver អ្នកទាំងគ្នាអាចបើឃើញតាមពាណិជ្ជកម្មអ្នកទាំងគ្នាអាចចុចបិទមកហើយកន្លែងត្រង់នេះអ្នកទាំងគ្នាអូមមកឆ្វេងអត់អ្នកទាំងគ្នានឹងឃើញ unc0ver គ្រាន់តែចុចលើហ្នឹងហើយបើលុបទាំងពាណិជ្ជកម្មអ្នកទាំងគ្នាអាចចុច done ហើយវានឹង load បែបនេះអញ្ចឹងអ្នកទាំងគ្នាអាចចុច install អាពណ៌បៃតងហ្នឹងហើយវានឹង load បែបនេះហើយចុច install មកត្រឡប់មកកាន់ home screen វិញអ្នកទាំងគ្នានឹងឃើញកម្មវិធី unc0ver កំពុង download ហើយអញ្ចឹងវាលឿនឬយឺតអាស្រ័យទៅលើអ៊ីនធឺណិតរបស់អ្នកទាំងគ្នាដែរដោយដែលអ្នកទាំងគ្នាបានឃើញអញ្ចឹង unc0ver បានទៅឡើយខ្ញុំគ្រាន់តែចុចត្រង់នេះមកហើយដំបូងវាបើកអត់បានទេអ្នកទាំងគ្នាចូលទៅកាន់ setting សិនហើយអ្នកទាំងគ្នាចូលទៅកាន់ setting ហើយ general អូសមកក្រោមមកចុច profile and device management បន្តមកទៀតអ្នកទាំងគ្នាអាចចុចត្រាស់បានហើយចុងក្រោយអ្នកទាំងគ្នាអាចចុចបើកបានដោយដែលអ្នកទាំងគ្នាបានឃើញហើយចំពោះតកតងវីដេអូនៃការ jailbreak ក្នុងនេះខ្ញុំអត់បង្ហាញពីការ jailbreak ទេខ្ញុំគ្រាន់តែបង្ហាញពីការ install unc0ver អញ្ចឹងតើតើការ jailbreak បើអ្នកទាំងគ្នាអត់ទាន់ចេះ jailbreak អ្នកទាំងគ្នាអាចមើលវីដេអូមួយទៀតដែលខ្ញុំធ្លាប់ធ្វើពីលើកមុនរួចហើយអញ្ចឹងអ្នកទាំងគ្នាអាចរកក្នុង link ខាងក្រោមនៃវីដេអូនេះហើយអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត